សូមក្រាបបង្គំប្រណម្មវន្ទាឈ្មោះព្រះភគវីពុទ្ធាបានត្រាស់ធម្មនិយាមទុំនាមល្អល្អាង30មុខច្បាំងខ្ញុំសូមពរធាមួយរុនជួយខ្ញុំជាតិក្រុមចង់ក្រោយបារមីនាំឲ្យដឹងពេលវេលាត្រង់ជាងកាន់ផ្ទៃស្មារតីល្អជាដឹងខ្លួនគ្រប់គ្រាក្នុងគោមេត្តាពីរគឺព្រះភ័ង្គវរលក្ខក្នុងគោស្មឹងស្មាតក្នុងធម៌បវរកាយាព្រះភ័ង្គបែបទុយពីរក្នុងមេត្តាឈ្មោះផ្ទៃភ្លឺថ្លាមេត្តារំបីបីអេរិយាបណ្ឌនៃព្រះមេត្តាពេលគ្រប់មេត្តាសាស្តាចាប់ដីមៀតដែលត្រង់ឈរខោស្រីដតីប្រសូតបុណ្យថ្លៃហរតីជ្រះថ្លាបួនសួនអូសៀនទីឋានប្រសូតក្នុងព្រៃរហូតជើស្លូតចេញការទេវតានិងមនុស្សថ្វាយសាធុការចតវាលបពតាអូអប្រាំព្រះប្រសូតចុះស្រោតញៀងឈៀន7ជុំហ៊ានឈួរទៅអត់ដោត្រួនក្រុមទៅឋានក្លាហានបវរទៅបានបន្តបន្លើសៃអានៀត6ប្រមាលតតមើលនិមិត្តទេវទូត4ពិតចិត្តគិតលះញាតបន្កើថ្ងៃណាថ្ងៃនោះត្រង់ឃ្លាតចិត្តអត់រវៀតយានត្រាសាងភ្នោះ7ធីរោដាច់ផ្ដោកជាយាមឥតមានទាំងទៀមក្នុងនាមអ្នកបួសកំណត់វេលាមិនអាចតិចហួស7ថ្ងៃនោះនឹងបានត្រាស់ដឹង8មហេសីគង់សោយបាយយ៉ាងក្នុងថ្ងៃបានត្រាំងត្រង់ច្បាទីពឹងបាយយ៉ាងថាមៀថ្វាយព្រះថ្ងៃនឹងហើយបាយត្រាំងបងបានបនមហេមៀ9ជួនភ័ព្វត្រង់ទ្របស្បើក្លៀងក្លាយជាបាំងឡាំងគង់តាំងភាវនានៅគុលពោធិព្រឹទ្ធនាទឹងបោពាទេពធីតាមៀមកគ្រាសាយយន10គួបហរតីអាណាបាណាំងបរិកម្មប្រស្ចាំងសង្តេដឹងតន់ចលចេញខ្ចលចូលចិត្តមូលមិនភ័ន្តំណើជាវន្តជន់ឆ្លងកាមមា11ជំនួយ2ព្រះបារមីចាញ់មៀអំប្រៃព្រមទាំងសេនាពុនធាំបាវត្តត្រង់នេះអង្គចាបរិស័ទជ្រះថ្លាបាច់ការអភិសេក12មុនីអង្គត្រង់សម្រេចញៀនត្រៃវិញជាមានត្រង់ញៀនអង្គណៃពិសាបណ្ឌមីកើតញៀនថ្លៃថ្លៃពោធិញៀនគួរឯងក៏ក្រើកធរណី13ខណ្ឌថ្លៃគង់ក្នុងមហាឋានវិមត់ខ្សែខ្សានអឋាន7សព្ទាឋាន1លើកស្ទួយស្ថានទីចែកដីព្រះមនី7កណ្ឌឡែង14ជួនព្រំជុំអរតនីសូមព្រះភគវីយាងត្រាសំដែងព្រះធម៌ប្របី
ស័យសោសែងត្រង់ព្រមសំដែងដោយព្រហ្មវិហារ15ចាំច្បាស់ត្រង់ត្រាធម្មចាំងអីស័យបតនាំងប្រៃមិកតិយាឋានត្រៃរតនអសារហង្គបូជាថ្ងៃព្រះភគវាស្ថាបនាព្រះសង្ឃ16ត្រង់គង់ត្រាំងអោវាទបដិមោកស្អាងស្អាតអោវាទឧរផងបេះដូងព្រះធម៌ពុនលើចតរងថ្ងៃនោះត្រូវត្រង់មានខាងបណ្ឌមី17ត្រង់គង់វត្តចេតពុនប្រោដល់មហាជននិរន្តរប្រសដីត្រង់យកអរុនចេតពុនសួស្តីចេតពុនចិនស្រីអាស្រ័យជាដេញ18ត្រង់សំដែងបាទេហាយមកាំងអង្ចានិក្រន្រន្កិច្ចនៅក្រុងសាវថីប្រងស្រីមិនតិចនេះគឺពតកិច្ចសង្គ្រោះលោកា19ត្រង់គង់ឋានត្រៃត្រង់ត្រេរីរំពឹងខ្លាំងគុណមេត្តាសំដែងអភិធម្មស័ក្តិសមអង្ចាថ្វាយព្រះមេត្តាសុខខាអមតៈ20គឺព្រះអង្គទ្រង់ចាទេវលោកស្ដេចជាងចោមកដែនសង្កាសមហាជនច្រើនពិតយកចិត្តទុកដាក់បូជាគារវាំងអចលំចែកដី21គឺទ្រង់គង់ក្នុងសមាបត្តិព្រះញាណស្ងប់ស្ងាត់លះកាន់លោកីអរហន្តផលដំកល់ប្រកដដីឆាប់ដៃយូក្តីវិនិស័យពុទ្ធញាណ22ប្រមើមើលត្រំវេនៃឧបបាននិស័យសំសានដែលមានដោយព្រះករុណាសមាបន្តេញាណត្រួតសានកោតលៀនមាន2វិរៈ23ត្រង់លៃវិន័យអញ្ញាបញ្ញត្តិសិក្ខាតាមការជ្រាបជាងមានរឿងកើតមុនខូចគុណសាវៈមានហេតុជាងលះទៅដាក់វិន័យ24អង្គរួនហរតីករណាជាដងទេសនាសាស្តាលោកលៃតាមរឿងជាហេតុបង្កើតអត្តន័យជាដងប្របីលៃតាមហេតុកា25ត្រង់ប្រោដល់ពួរព្រះញាតអង្គព្រះលោកនាតសំដែងបដិហាកំចាត់មាណាព្រះញាតវងសាទើបត្រាទេសនាគម្ពីរពុទ្ធវង្ស26ត្រង់គង់ធ្ងន់ក្នុងធម៌បរិស័ទណាល្អមានធម៌ត្រង់ត្រង់ស្ដាច់ជាងតទួស្រស់ស្រួលដោយអង្គគារវៈធរផងឈ្មោះត្រង់ព្រះធម៌27ត្រង់គង់ចាំកសាបើមាននរណានិមន្តដោយល្អពេលចេញកសាមុនជាងចេញចោត្រង់ចំរានពត្រាំងលៀនអ្នកនោះ28ត្រង់គង់យ៉ាងម៉ត់ចត់មុនផាត់ក្រោយផាត់គ្មានផ្លាត់ភ្លេចសោះបំពេញពុទ្ធកិច្ចគ្រប់ជាទាំងអង្គពុទ្ធកិច្ចសង្គ្រោះមនុស្សនិងទេវតា29ត្រង់គង់សោយមន្សៈក្នុងថ្ងៃត្រង់បានរំឋានកាយយ៉ាបណ្ណបាតចុងក្រោយជាទៀនថ្លៃថ្លាសោយរស់មន្សាហរត
តីបរិសុទ្ធ30អវសានត្រង់បានចូលឈានមុននឹងនិព្វានឈានច្រើនបំផុត24សែនកោសមាបានបរិសុទ្ធរួចហើយត្រង់ផុតរលត់សង្ខារអហង្ការីខ្ញុំបង្គំវន្ទាពួកព្រះភក្ត្រវាព្រះធម៌ថ្លៃថ្លាព្រមទាំងព្រះសង្ឃោរផង្សីលាចន្ទាលំអត់ព្រះពុទ្ធនិយាមសូមឲ្យសំសន្តបដិបត្តិតាមធម៌សាសនាបវរអរដោយព្រះនាមអរហង្គសម្មាមានការតាំងទៀមកែលែរវាងប្រវៀតសូមបង្សូមឲ្យសាសនាសម្មាសម្ពុទ្ធបរិស័ទមួមុនរួមចិត្តត្រត្រង់ឋិតថេចេរកាលអភិបាលដោយសង្ឃព្រមព្រៀងស្មោះត្រង់ចិត្តចង់សង្ខាសូមមនុស្សទេវតាមានការគោរពទាំងថ្ងៃទាំងយប់ក្នុងព្រះសាសនាសូមបានសម្រេចដោយក្តីប្រាថ្នាអស់នៅតាន